តោះសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់និយាយពីអារម្មណ៍ខ្លួនឯងផ្ទាល់ហើយប្រហែលជាអ្នកទាំងអស់គ្នាក៏មានអារម្មណ៍ដូចខ្ញុំដែរអ្នកដែលជាពលករចំណាក់ស្រុកដូចពួកខ្ញុំអីចឹងណាហើយវីដេអូមួយហ្នឹងផ្ញើជូនចំពោះពលករទាំងអស់គ្រប់បណ្ដាប្រទេសនិងយុវវ័យដែលចង់ស្ដាប់នៅអ្វីដែលខ្ញុំចង់និយាយពីអារម្មណ៍ខ្លួនឯងអញ្ចឹងណាហើយហ្នឹងនៅខ្ញុំនៅខាងក្រៅឯងប៉ុន្តែចង់និយាយខ្ញុំក៏និយាយតែម្ដងទៅថ្ងៃហ្នឹងសប្បាយចិត្តដែរបានបើកប្រាក់ខែហើយប្រាក់ខែគួរសមហើយនៅខាងក្រៅយប់យប់រត់តែយប់រត់តែល្ងាព្រោះចិត្តដល់ខែល្ងាហើយហើយខ្ញុំចង់និយាយអំពីវីដេអូមួយដែរនិយាយពីអត្ថបទមួយដែរខ្ញុំចង់និយាយពីចិត្តខ្លួនឯងផ្ទាល់តែម្ដងគឺនៅពីខាងក្រោយលុយដុល្លារពាន់ពាន់នារាខ្លះបានលុយកាន់ដៃពាន់ពាន់ប៉ុន្តែនៅពីខាងក្រោយហ្នឹងមានរឿងអីគេខ្លះកើតឡើងចំពោះយើងតោះស្ដាប់ទាំងអស់គ្នាទាំងអស់គ្នាមានដែរធ្លាប់គេនឹកទេអត់ធ្លាប់គេនឹកពុកនឹកម៉ែនឹកអូនប្អូននឹកមនុស្សជាទីស្រឡាញ់ទេហើយធ្លាប់គិតថាចង់ទៅតែមិនអាចទៅបានសូម្បីតាចង់ទៅជួបមុខមនុស្សដែលយើងចង់ជួបចង់ស្គាល់ចង់ប៉ះក៏មិនអាចទៅបានដោយសារតែពួកយើងមិនមែននៅចម្ងាយចិត្តពីគ្នាអីចឹងណាហើយមានរឿងជាច្រើនទៀតនៅពីខាងក្រោយពួកយើងដោយសារតែវត្តមានលុយដុល្លារទាំងអស់នេះហើយធ្វើឲ្យយើងចាក់ឆ្ងាយពីអ្នកទេពីសុខកំណើតដល់សានឆ្ងាយអ្នកខ្លះក៏អាចត្រឡប់ទៅវិញដោយស្នាមញញឹមនិងក្តីសង្ឃឹមសម្រាប់គ្រួសារគាត់អ្នកខ្លះទៀតគាត់ក៏បានត្រឡប់ទៅវិញដោយស្នាមញញឹមដែរប៉ុន្តែអត់ពេញលេញទេដោយសារតាជួនកាលអ្នកខ្លះទៅវិញដោយពីការដៃពីការជើងហើយមនុស្សមួយចំនួនទូទៀតក៏មិនអាចត្រឡប់ទៅវិញដោយគាត់ជួបបាតុហេតុនៅកន្លែងធ្វើការដោយបាត់បង់ជីវិតអីចឹងទៅក្រោមវប្បធម៌រស់នៅភាសាសាសនាការនិយាយស្ដីការហូបចុកពួកយើងមិនអាចដូចគ្នាបានអញ្ចឹងយើងត្រូវស្ងប់ជាមួយនឹងអាកាសធាតុនៅប្រពន្ធតដោយត្រជាក់ខ្លាំងក្តៅខ្លាំងនៅមិនសេអត្តនភាពល្មមតែសម្រាប់តែខែតិចអញ្ចឹងពួកយើងត្រូវទ្រាំខ្លាំងមែនទែនសម្រាប់វត្តមានលុយដុល្លារទាំងអស់នេះអ្នកខ្លះមានរូបថតថតផុសតាមបណ្ដាសង្គម Facebook ឡើងសង្ហាឡើងស្អាតទីកន្លែងដ៏ស្អាតមហូបអាហារមើលទៅថតថតយកផុសឡើងស្អាតឡើងឆ្ងាញ់ប៉ុន្តែអ្វីដែលសំខាន់បន្ទាប់ពីការផុសហើយការស្លៀកពាក់ស្អាតស្អាតហើយពួកយើងក៏ត្រូវត្រឡប់មកវិញជាមួយនឹងការងារជាច្រើនអ្នកដែលធ្វើសំណង់នៅ5ថ្ងៃ5ល្ងាអ្នកដែលធ្វើការកសិកម្មនៅ5នៅក្នុងផុសស៊ីវាមើលទៅពិបាកខ្លាំងមែនទែនអ្នកដែលមិនទាន់បានជួបប្រទះនឹងរឿងទាំងអស់ហ្នឹងប្រហែលជាគិតថាអ្នកដែលមកកូរ៉េទាំងអស់ប្រហែលជាស្រួលហើយបានលុយហើយសំណាងហើយមែនអរគុណច្រើនប្រទេសកូរ៉េដែលឲ្យពួកខ្ញុំមានឱកាសបានធ្វើការនៅទីនេះអាចផ្លាស់ប្ដូរជីវិតនិងគ្រួសារមួយចំនួនតូចតាហើយក៏អរគុណសម្រាប់បទពិសោធន៍ល្អល្អជាច្រើនជាមួយនឹងមនុស្សល្អល្អអក្រក់អក្រក់បានជួបទាំងអស់ចំនួនមនុស្សដែរចូលរួមមកធ្វើការនៅប្រទេសនេះ15ប្រទេសបើគិតជាចំនួននៅស្រុកខ្មែរយើងប្រហែលជា70,000អ្នកដែរមកបម្រើការនៅទីនេះក៏បើប្រទេសរបស់គេ
ពិតជាមានការរីកចម្រើនស្អាតស្អាតខ្លាំងប៉ុន្តែនៅពីខាងក្រោយទាំងអស់នេះវាមានរឿងជាច្រើនដែលពួកយើងត្រូវបានឆ្លងកាត់ជាមួយនឹងមនុស្សដែលនិយាយនោះនិយាយភាសាដែលមិនអាចដូចគ្នាចង់ធ្វើអីក៏មិនអាចតែថាពួកយើងអ្នកខ្លះក៏បានចេះដឹងច្រើនអ្នកខ្លះក៏គាត់ចេះតិចតិចដែរទៅហើយអញ្ចឹងវាមានការបបាក់នឹងហើយក៏ប៉ុន្តែបញ្ហាទាំងអស់ហ្នឹងអ្នកដែលមកទើបដឹងប៉ុន្តែក៏ចង់និយាយប្រាប់ខ្លះដែរចំពោះអ្នកដែលមិនទាន់បានមកក៏មិនឃើញពួកយើងគិតមើលទៅថាស្អាតប៉ុន្តែនៅពីខាងក្រោយអស់ហ្នឹងវាមានរឿងជាច្រើនដែលពួកយើងត្រូវឆ្លងកាត់អរគុណសម្រាប់វីដេអូមួយនេះសង្ឃឹមថាទាំងអស់គ្នាបានស្ដាប់ហើយនិងពេញចិត្តចំពោះមនុស្សមួយចំនួនហើយក៏សូមអភ័យទោសផងដែរបើសិនជាខ្ញុំនិយាយទៅមានការខុសឆ្គងចំពោះពាក្យសម្ដីឬក៏អ្វីដែលមិនសមរម្យព្រោះនេះជាវីដេអូជាលើកដំបូងហើយខ្ញុំសង្ឃឹមថាវត្តមានវីដេអូមួយនេះនឹងជួយឲ្យទាំងអស់គ្នាមានក្តីសង្ឃឹមនិងស្នាមញញឹមទៅជាមួយខ្ញុំទាំងអស់គ្នាតោះខំប្រឹងប្រែងឡើងដើម្បីត្រឡប់ទៅសុខកំណត់យើងវិញខំប្រឹងប្រែងណាដើម្បីគ្រួសាររបស់យើងនិងសង្គមជាតិរបស់យើងអរគុណច្រើនទាំងអស់គ្នាអញ្ចឹងប៉ុណ្ណឹងបានទេណាបាយបាយជួបគ្នាក្នុងវីដេអូក្រោយៗទៀត